រកក iPhone 13ទៅប្រកាសចេញជាផ្លូវការជាមួយតម្លៃដាក់លក់លើគេហទំព័រ Apple ផ្ទាល់ចាប់ពី$699ដល់$1,099ចំពោះ model ធម្មតានិង model Pro តម្លៃប៉ុននេះប្រាប់ថាថ្លៃទៅហើយប៉ុន្តែបើអ្នកបានឃើញតម្លៃដាក់លក់នៅបណ្ដាប្រទេសខាងក្រោមនេះអ្នកនឹងដឹងថា iPhone 13ថ្លៃដល់កម្រិតណាគឺតម្លៃវាគុណនឹង2ដងឯណោះបើធៀបនឹងតម្លៃដើមទី1គឺ iPhone 13 mini ទំហំ 128GB តម្លៃប្រកាសចេញ$699ប្រទេសទូគីដាក់លក់វាក្នុងតម្លៃ$1,301ប្រទេសប្រេស៊ីល $1,256ប្រទេសស៊ុយអែត$998ប្រទេសហុងគ្រី$995ប្រទេសអ៊ីតាលី$990ទី2គឺ iPhone 13ទំហំ 128GB តម្លៃប្រកាសចេញ$799ប្រទេសប្រេស៊ីលដាក់លក់វាក្នុងតម្លៃ$1,446ប្រទេសទូគី$1,419ប្រទេសស៊ុយអែត$1,137ប្រទេសណូវេស$1,132ប្រទេសហុងគ្រី$1,130ទី3គឺ iPhone 13 Pro ទំហំ 128GB តម្លៃប្រកាសចេញ$999ប្រទេសទូគីដាក់លក់វាក្នុងតម្លៃ$1,893ប្រទេសប្រេស៊ីល$1,808ប្រទេសឥណ្ឌា$1,627ប្រទេសហុងគ្រី$1,433ប្រទេសដាណឺម៉ាក $1,428ទី4គឺ iPhone 13 Pro Max ទំហំ 128GB តម្លៃប្រកាសចេញ$1,099ប្រទេសទូគីដាក់លក់វាក្នុងតម្លៃ$2,129ប្រទេសប្រេស៊ីល$1,998ប្រទេសឥណ្ឌា$1,763ប្រទេសហុងគ្រី$1,568ប្រទេសស៊ុយអែត$1,567គូបញ្ជាក់ថាត្រកូល iPhone 13ត្រូវបានកែប្រែចំណុចជាច្រើនដូចជាប្រើថ្ងាស Short តូចជាងមុន 20% ប្រើអេក្រង់ ProMotion 120Hz មានថាមពលថ្មប្រសើរនិងទំហំផ្ទុកធំចាប់ពី 128GB គ្រប់ម៉ូដែលទាំងអស់ផងដែរ